ดนาสไดออมปีอุ่นព្រះរាជនៃឋានបរមសុខប្រៀបបីដូចជាអួនមួយដែលជារាជក្នុងសមុទ្រហើយជាប់បានត្រីគ្រប់យ៉ាងពេលជាប់បានត្រីពេញហើយគេអស់អួននោះឡើងមកលើគោករួចអង្គុយរើសត្រីល្អល្អដាក់ក្នុងកញ្ឆេរីឯត្រីមិនល្អវិញគេបោះចោលនៅអវសានកាលនៃពិភពលោកក៏នឹងកើតមានដូច្នេះដែរពួកទេវទូតនាំគ្នាមកញែកមនុស្សទុច្ចរិតចេញពីចំណោមមនុស្សសុចរិតរួចបោះមនុស្សទុច្ចរិតទាំងនោះទៅក្នុងភ្លើងដែលឆេះសន្ធោសន្ធើហើយនៅទីនោះមានតែសម្រែកយំសោកខឹងសង្កៀតថ្មិញតើអ្នករាល់គ្នាយល់សេចក្តីទាំងនេះឬទេពួកសាវកទូលព្រះអង្គថាបាទយល់ព្រះអង្គមានព្រះបន្ទូលទៅគេទៀតថាហេតុនេះហើយបានជាពួកបណ្ឌិតខាងវិន័យដែលបានទទួលការអប់រំអំពីព្រះរាជនៃឋានបរមសុខព្រៀបបានទៅនឹងម្ចាស់ផ្ទះដែលយកទ្រព្យទាំងចាស់ទាំងថ្មីចេញពីឃ្លាំងរបស់គាត់ដូច្នោះដែរកាលព្រះយេស៊ូវមានព្រះបន្ទូលជាពាក្យប្រស្នាទាំងនេះចប់សពគ្រប់ហើយព្រះអង្គក៏យាងចេញពីទីនោះប្រហែលជាណពេលដែលញ៉ាំអានអត្តបទដំណើរនៅក្នុងនេះប្រហែលជាយានផៃយានខ្លាញ់បន្តិចពីព្រោះព្រះយេស៊ូវមានព្រះមន្ទូលថានៅពេលអវសានកាលនៃពិភពលោកព្រះជាម្ចាស់ទេវទូតរបស់ព្រះអង្គបានបែកចែកមនុស្សមនុស្សទុច្ចរិតចេញពីមនុស្សទុច្ចរិតហើយបានបះបង់មនុស្សទុច្ចរិតចោលបើសិនជាខ្ញុំស្គាល់ខ្លួនឯងយើងមិនមែនស្គាល់ខ្លួនឯងយើងយល់ថាយើងមិនមែនជាមនុស្សទុច្ចរិតទេយើងទាំងអស់គ្នាជាមនុស្សទុច្ចរិតដែលប្រព្រឹត្តអំពើល្អអាក្រក់ឬមិនប្រព្រឹត្តអំពើល្អណាមែនត្រូវតែទូលស្គាល់ថាយើងជាអ្នកមានបាបនេះតែយើងមិននៅពេលអវសានកាលនៃពិភពលោកយើងទាំងអស់គ្នាក្លែអរុព្រោះជាបើសិនជាយើងស្គាល់ព្រះយេស៊ូវបន្តិចព្រោះជាមិនមែនអញ្ចឹងទេណាបើសិនយើងស្គាល់ព្រះយេស៊ូវយើងយល់ថាព្រះយេស៊ូវជាសេចក្តីស្រឡាញ់3មេតាករណាមានអ្នកបាបជាច្រើនមករួមតុកជាមួយព្រះយេស៊ូវដល់សាគេយល់ថាព្រះយេស៊ូវជាលោកលិងតូអូខេហើយនឹងស្វាគមន៍គេជាណិតមិនតែព្រះយេស៊ូវព្រោះជាមានព្រះបន្ទូលមានអត្តន័យផ្សេងពីកាយុលរបស់រៀងព្រះជាព្រះយេស៊ូវមានព្រះមន្ទូលថាទីមួយនៅក្នុងព្រះសារគុំនៅក្នុងពិភពលោកនៅក្នុងចិត្តរបស់យើងមានទាំងល្អទាំងអាក្រក់លាយគ្នាហ៎ទោះបីយើងជាមនុស្សមានបាបយើងនៅតែជាមនុស្សល្អហ៎យើងជារូបដំណងរបស់ព្រះជាម្ចាស់យើងជាមនុស្សដែលមានតម្លៃយើងជាកូនដ៏ជាទីស្រឡាញ់របស់ព្រះជាម្ចាស់អត់ទេអំពីល្អអំពីអាក្រក់លាយគ្នានៅក្នុងចិត្តគំនិតរបស់យើងនៅក្នុងព្រះសារគុំនៅក្នុងពិភពលោកដូច្នេះប្រហែលជាយន្តរទេហូកណៅដោយមានកាលអននិងកាអក្រក់លាយគ្នាហានានទីមួយជឿសង្ខាន់ថាព្រះជាម្ចាស់នឹងរកយុទ្ធធម៌ឲ្យនៅពេលអនាគតអញ្ចឹងអំពើអក្រក់ដែលអំពើអក្រក់ចេញពីអ្វីដែលល្អដូច្នេះយន្តមានសេចក្តីសង្ខាន់ថាអនាគតនៅពេលអវសានកាលនៃពិភពលោកសុលតៃអ្វីដែលល្អព្រះជាម្ចាស់នឹងមុំបាត់សេចក្តីអក្រក់អ្វីដែលអក្រក់ចេញពីមនុស្សលោកចេញពីព្រះសារគុំចេញពីយើងចេញពីចិត្តគំនិតរបស់យើងមែនណាស់នេះយើងត្រូវតែមានចិត្តអត់ធ្មត់ដល់អវសានកាលនៃពិភពលោកហើយទីពីរប្រហែលជាអំពើអក្រក់ព្រះជាម្ចាស់ទុកឲ្យមានអំពើអក្រក់នៅលើផែនដីនេះព្រោះជាមានប្រយោជន៍ដែរមែនមានប្រយោជន៍ពីព្រោះឧបមាថាបើសិនជាខ្ញុំធ្លាក់ខ្លួនឈឺអំពើអាក្រក់ខ្ញុំធ្លាក់ខ្លួនឈឺមានបញ្ហាសុខភាពព្រោះជាបញ្ហានេះជួយឲ្យខ្ញុំបែរមុខទៅរកព្រះជាម្ចាស់ទៅរកទីពឹងមិនគន់តែពឹងលើខ្លួនខ្ញុំប៉ុណ្ណោះទេប៉ុន្តែបើសិនជាខ្ញុំជាមនុស្សខ្សោយមនុស្សធ្លាក់ខ្លួនឈឺនៅមន្ទីរពេទ្យឬអីព្រោះជាខ្ញុំពេលនោះខ្ញុំត្រូវតែទៅរកព្រះជាម្ចាស់មិនស្ទេជំងឺនេះមានប្រយោជន៍មួយយ៉ាងឬបើសិនជាមានមានអ្នកដែលជាមិនសុខឡានព្រោះជាព្រះជាម្ចាស់ទុកឲ្យមានដូចជាមានអ្នកនេះឲ្យខ្ញុំបន្តិចម្ដងបន្តិចម្ដងព្យាយាមសុខឡានសុខឡានគេព្យាយាមសុខឡានគេតស៊ូសុខឡានគេដូច្នេះមានប្រយោជន៍ដែរឬបើសិនជាគេមានអំពើបាប
พอพอทำไปบาปได้นะพอหาเจอพอยิ้มจ้าเอาเขี้ยมตัดสู้พอจังนั่นออกไปบาปนี่เอาเขี้ยมจะรุมจำไหนรุมจะมุ่ยพระองค์น้องกาบงบัดออกไปอักขะบงบัดออกไปบาปได้มีนกน้องจะทบคุ้มรบเขี้ยมฮะมันคนเตะเอาไปพอยิ้มจ้าเฟตังอ๋อคนเตะพอยิ้มจ้าดูเจอเอาเขี้ยมช่วยเจอสักขะอะไรรุมสักขะจะมุ่ยพอยิ้มจ้าน้องกาบงบัดออกไปอักขะน้องกาบงบัดออกไปAjoutez-toi, nous n'avons plus pour bloquer. Nous n'avons pas, mais on peut accro, on veut dire l'accro, petit accro, mais on peut pratiquer une période maniante. Tu vois, qui est un peu plus de temps, on peut dire qu'il y a une période pour tchang, on peut accro, on peut dire qu'il y a une période. C'est comme un peu plus de temps, on peut dire qu'il y a une ambiance de la vie, qu'il y a une accro, qu'il y a une accro. Amen.